ស្ដាំអង្គចាដោយកញ្ញាដារាចាន់អនបងសុំតាមស្មាជីវាអូនកាលគុំប្រកាន់អនបងសុំតាមស្មាជីវាអូនកាលគុំប្រកាន់ក្រែងច្រឡំហូនពីជាតិមុនហើយជាគូវាសនាក្រែងច្រឡំហូនណាចង្កេះរៀងរៀងវាធ្វើឲ្យបងស្រាប់ស្រៀវជាមួយនឹងទេពធីតាតើអូនជាមកពីណាជាចៅលោកណាឬក៏ជាវាស្អាតម្ល៉េះអនាបេដងស្ទើរប្រេងស្អាតវិញលែងចង់បានជាគូវាសនាអូស្អាតម្ល៉េះទេតើមិនឃើញមានមេបងចាំសុំស្នេហ៍ណាជីវារូបបងចង់ដឹងតើស្រង់ប្រលឹងអូនមានគ្រឿងនៅណាស្នេហ៍បងចង់ប្រាប់ថាក្នុងតែរូបស្អាតអូនកូនខ្មែរសានមានដំឡៃបើបានបងនេះមិនខំស្រីស្រីគេទៅទីស្រីបងបងទេក្រែងច្រឡំហូនពីជីវិតមុនហើយជាគូវាសនាក្រែងច្រឡំហូនពីជីវិតមុនហើយជាគូវាសនាចាជាស្រីធំពួកអីអសិចាំប្រូទេជាជើងទៅមុខក្រឡុកទេដៃឲ្យស្រីញ៉ាំស្មាជាជើងទៅមុខក្រឡុកទេដៃឲ្យស្រីញ៉ាំស្មារួមសំអងចាដោយកញ្ញាដារាចាន់អូនរួមសំអងចាដោយកញ្ញាដារាចាន់អនាបងសុំតាមស្មាជីវាសុំតាមស្មាជីវាអូនកាលគង់ប្រកាន់ក្រែងច្រឡំហូនពីជីវិតមុនហើយជាគូវាសនាក្រែងច្រឡំហូនពីជីវិតមុនហើយជាគូវាសនាអនាគតគេរៀងរៀងវាធ្វើឲ្យបងស្រាប់ស្រៀវជាមួយនឹងទេពធីតាតើអូនសំចៅលោកណាអូនមកពីណាដូចកូនជីវ៉ាស្អាតម្ល៉េះអូនណាដែលដងស្ទើរប្រេងស្អាតវិញម្ល៉េះចង់បានជាគូវាសនាអូស្អាតម្ល៉េះតើកូនឃើញមានមេបងចង់សុំស្នេហ៍ណាជីវ៉ារូបបងចង់ដឹងតើស្រង់ប្រលឹងអូនមានគ្រឿងនៅណាស្នេហ៍ហាបងចង់សឹកថ្នាក់ទៅក្នុងទៅរួមស្រីអូនកូនខ្មែរសានមានដំឡៃបើបានបងនេះមិនខំទេស្រីគេទៅទីស្រីបងបងទេក្រែងច្រឡំហូនពីជីវិតមុនជាគូវាសនាក្រែងច្រឡំហូនពីជីវិតមុនណាជាគូវាសនាក្រែងច្រឡំហូនពីជីវិតមុនណាជាគូវាសនាចាអរគុណបើសិនជាពួកហៀងផ្លិចប្រូនតិចបើសិនជាមានការមិនពេញចិត្តសូមអធិស្ឋានផងចាសសូមអរគុណ